ជាបឋមខ្ញុំកណាលនឹងមានគួរមួយបទដើម្បីជាគតិពិចារណាអ្នកសម្រាប់យើងទាំងអស់គ្នាជាអ្នកស្រឡាញ់ជាអ្នកប្រតិបត្តិនៅឪពុកម្ដាយគឺបទម្ដាយលាហើយ Đôi kia
đại đạch chất lý con tư hà. Ngài hát